អ្នកវិភាគសង្ស័យថាការប្រកាសលក់វិឡារបស់លោកកឹមសុខាអាចជាប់ពាក់ព័ន្ធនឹងគម្រោងធ្វើនយោបាយឡើងវិញប៉ូលីសថៃបន្តឃុំខ្លួនពលករខ្មែរ7នាក់ទៀតដោយមិនបញ្ជាក់ពីមូលហេតុពិតប្រាកដចំណីទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះនឹងជជែកពីសារៈសំខាន់នៃយុទ្ធនាការជួយទៅដល់ស្ត្រីដែលរងអំពើហិង្សានិងការរំលោភបំពានរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចាលោកនាយនេះជាទីមិត្តរីអ្នកវិភាគសង្ស័យថាការប្រកាសលក់វិឡាតម្លៃជាង2លានដុល្លាររបស់ប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាអាចជាប់ពាក់ព័ន្ធនឹងរឿងធ្វើនយោបាយឡើងវិញចាតែទោះជាយ៉ាងណាមេធាវីរបស់លោកកឹមសុខាសូមមិនឆ្លើយតបនឹងរឿងនេះទេខណៈដែលមន្ត្រីគណៈបកកាន់អំណាចឯនោះវិញព្រមមានថាបើលោកកឹមសុខាហ៊ានផ្ដល់លុយទៅឲ្យគណៈបកណាមួយគឺជាទង្វើដែលល្មើសនឹងបំរាមរបស់តុលាការចាសសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងអំពីរឿងនេះអ្នកវិភាគលើកឡើងថាលោកកឹមសុខាប្រកាសលក់វិឡារបស់ខ្លួនពេលនេះហាក់ជួនគ្នាដល់គណៈបកនយោបាយត្រូវការលុយធ្វើសកម្មភាពនយោបាយគណៈការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់នាឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីយល់ថាទោះការប្រកាសលក់វិឡារបស់លោកកឹមសុខាជារឿងបុគ្គលប៉ុន្តែលោកយល់ថាអ្វីដែលធ្វើឲ្យមហាជនចាប់អារម្មណ៍ពីការប្រកាសលក់ផ្ទះនៅពេលនេះអាចជាប់ពាក់ព័ន្ធការត្រៀមថវិកាក្នុងការរៀបចំគណៈបកថ្មីណាមួយដើម្បីចូលរួមការបោះឆ្នោតអ្នកវិភាគដដែលបន្តថាប្រសិនលោកកឹមសុខាមានបំណងដឹកនាំគណៈបកនយោបាយថ្មីមែននោះលោកកឹមសុខាអាចនឹងទទួលបានការដោះលែងឲ្យមានសេរីភាពធ្វើនយោបាយហើយនេះក៏ជាសញ្ញាបាក់បែករបស់គណៈបកសង្គ្រោះជាតិដែរសិនជាក្នុងករណីគាត់លួចវាធ្វើនយោបាយនេះប្រហែលជាអាចមានការចរចាគ្រប់គ្រងនយោបាយណាមួយហើយចឹងហើយនៅពេលដែលភ្លើងទៀនគណៈបកភ្លើងទៀនចេញគឺបង្ហាញច្បាស់ណាស់ថាសង្គ្រោះជាតិនឹងបែកជា2ហើយតើសង្គ្រោះជាតិបែកជា2នេះវាជាគោលបំណងធំមួយរបស់គណៈបកជនកន្លងមកដែលប្រឹងប្រែងក្នុងការបំបែកគណៈបកសង្គ្រោះជាតិណាចឹងហើយបើសិនជាក្នុងករណីលើងទៀនចេញក៏ប្រហែលជាលោកកឹមសុខាត្រូវបានបន្តទទួលដោះលែងដែរការលើកឡើងរបស់អ្នកវិភាគបែបនេះក្រោយពេលលោកកឹមសុខាដាក់លក់វិឡាដែលកំពុងស្នាក់នៅសប្តាហ៍ថ្ងៃស្ថិតនៅក្នុងខណ្ឌទួលកករាជធានីភ្នំពេញតាមគេហទំព័រអចលនៈទ្រព្យមួយកាលពីពេលថ្មីថ្មីនេះវិឡាដែលមានបន្ទប់ដី6បន្ទប់ទឹក8និងមានអាងហែលទឹកផងនោះជាទីដែលសមត្ថកិច្ចចូលទៅចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលយប់កាលពី4ឆ្នាំមុនចាប់តាំងពីពេលនោះគណៈបកសង្គ្រោះជាតិក៏ត្រូវបានរបបក្រុងភ្នំពេញរំលាយដែរទោះយ៉ាងណាមកដល់ពេលនេះយ៉ាងហោចណាស់មានគណៈបកចំនួន7បានកើតចេញពីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិក្នុងចំណោមនោះមានគណៈបកនយោបាយ2កើតចេញពីមនុស្សចំណិតរបស់លោកកឹមសុខាគឺគណៈបកកែតម្រង់កម្ពុជាដែលមានលោកប៉ុលហំជាប្រធាននិងគណៈបកកម្ពុជានិយមដែលមានលោកយ៉ែមបញ្ញរិទ្ធជាប្រធានជុំវិញរឿងនេះមេធាវីលោកកឹមសុខាគឺលោកផែងហេងសូមមិនធ្វើអត្ថាធិប្បាយទេដែលលោកនិយាយថាជារឿងឯកជនរបស់កូនក្តីលោកវិទ្យុអស៊ីសេរីក៏បានព្យាយាមសុំការបំភ្លឺពីមេធាវីលោកកឹមសុខា3រូបផ្សេងទៀតគឺលោកមេធាវីច័ន្ទចេនលោកអាងឧត្តមនិងអ្នកស្រីមេងសុភារីប៉ុន្តែទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលរីឯអតីតសមាជិកសភាគណៈបកសង្គ្រោះជាតិលោកអ៊ូច័ន្ទរតដែលសពថ្ងៃជាស្ថាបនិកគណៈបកកែតម្រង់កម្ពុជាឲ្យវិទ្យុអស៊ីសេរីដឹងថាអ្នកនយោបាយប្រឆាំងនៅកម្ពុជាតែងរងសម្ពាធផ្នែកហិរញ្ញវត្ថុទោះយ៉ាងណាលោកថាលោកមិនបានដឹងអំពីមូលហេតុធ្វើឲ្យលោកកឹមសុខាប្រកាសលក់វិឡានេះឡើយលោកអ៊ូច័ន្ទរតដែលធ្លាប់ជាមនុស្សចំណិតរបស់លោកកឹមសុខាដែរនោះអះអាងថាគណៈបកកាយទម្រង់កម្ពុជារបស់លោកមិនជាប់ពាក់ព័ន្ធឬទទួលថវិកាពីលោកកឹមសុខានោះទេខ្ញុំមែនទែនខ្ញុំមិនដឹងរឿងពិតពីក្រោយខ្នងយ៉ាងម៉េចណាប៉ុន្តែធម្មតាអ្នកធ្វើនយោបាយគណៈបកប្រឆាំងខ្ញុំជឿថាប្រឈមរឿងវាច្រើនណារឿងហិរញ្ញវត្ថុរឿងអឺគណៈនីតិសង្កត់រឿងស្អីស្អីនោះវាច្រើនណាស់មែនទែនទៅអ្នកណាទ្រាំបានក៏បន្តស៊ូទៅលះបង់តទៅទៀតទៅអ្នកណាទ្រាំបានក៏ចុះមួយគេទៅអានឹងឃើញអញ្ចឹងឯងស្រដៀងគ្នានេះដែរស្ថាបនិកគណៈបកកម្ពុជានិយមលោកអ៊ុកអ៊ីធ្លាប់ប្រាប់វិទ្យុអេស៊ីសរ៉ៃថាគណៈបករបស់លោកមានប្រភពថវិកាពីសមាជិកគណៈបកតែប៉ុណ្ណោះ
ដោយឡែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានយល់ថាលោកកំសុខាប្រកាសលក់វេលាពេលនេះគឺជាសិទ្ធិរបស់លោកកំសុខាទោះយ៉ាងណាលោកយល់ថាប្រសិនបើប្រធានគណៈបកប្រឆាំងរូបនេះយកលុយនេះដើម្បីផ្គត់ផ្គង់ឲ្យគណៈបកនយោបាយណាមួយអាចរាប់បញ្ចូលជាការធ្វើនយោបាយដែលសកម្មភាពនេះល្មើសបំរាមតុលាការអើលោកគ្មានអីក្រៅយកលុយចាយទេតែខ្ញុំទាំងគេតែខ្វះលុយចាយខ្ញុំលក់ហើយគេហាមគាត់ធ្វើនយោបាយណាគាត់មានសកម្មភាពទៅហាមទៀតសកម្មភាពនយោបាយគឺទី1គាត់ជាប់ពាក់ព័ន្ធនឹងរឿងបណ្ដឹងពីរាជរដ្ឋាភិបាលក៏ថាបានបណ្ដឹងពីក្រមពលមន្ទាន443ក៏ថាបានហ្នឹងមួយទី2គឺត្រូវតុលាការហាមគាត់ធ្វើនយោបាយតោងថាគាត់យកលុយទៅជួយអ្នកណាអាហ្នឹងគឺពាក់ព័ន្ធនឹងរឿងផ្លូវច្បាប់ហើយប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតកាលពីថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្នុងពេលដែលលោកកំពុងមានអភ័យឯកសិទ្ធិសភាប៉ុន្តែកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019តុលាការក្រុងភ្នំពេញបានសម្រេចកែប្រែលក្ខខណ្ឌនៃកាតព្វកិច្ចមួយចំនួនសម្រាប់លោកកឹមសុខាតុលាការបានអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរបាននៅក្នុងប្រទេសប៉ុន្តែមិនឲ្យហួសពីព្រំដែនរបស់កម្ពុជាឡើយហើយក៏មិនអោយលោកធ្វើសកម្មភាពនយោបាយបាននោះដែរមកទល់ពេលនេះតុលាការនៅមិនទាន់កំណត់ថ្ងៃបើកសវនាការលោកកឹមសុខាឡើងវិញនៅឡើយទេដោយយកលេសការរាតត្បាតជំងឺ COVID-19 ទោះបីមេធាវីលោកកឹមសុខាស្នើឲ្យតុលាការបន្តសវនាការឡើងវិញក៏ដោយចុះចានាងខ្ញុំខែសុណងវុទ្ធ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះទីមិត្តរៃលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពសិទ្ធិមនុស្សនេះវិញចាសក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន3រូបអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់ការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើជាឧបករណ៍ដើម្បីផ្ដន្ទាទោសលើអ្នកដែលហ៊ាននិយាយអំពីសិទ្ធិមនុស្សនៅកម្ពុជាចាសក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនោះរួមមានអ្នករាយការណ៍ពិសេសទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សនៅកម្ពុជាគឺលោកវិទិតមុនថាបនអ្នករាយការណ៍ពិសេសស្ដីពីការលើកកម្ពស់ការការពារសិទ្ធិសេរីភាពបញ្ចេញមតិនិងទស្សនៈគឺអ្នកស្រីអៃរីខាន់និងអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពរបស់ក្រុមអ្នកការពារសិទ្ធិមនុស្សអ្នកស្រីម៉ារីឡលឺចាក្រុមអ្នកជំនាញថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញនៅថ្ងៃទី2ខែវិច្ឆិកាដោយរិះគន់រដ្ឋាភិបាលកម្ពុជាយ៉ាងខ្លាំងជំវិញការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើជាមធ្យោបាយនៅក្នុងការកាត់បន្ថយវិសាលភាពនៃសកម្មភាពរបស់ប្រជាពលរដ្ឋចាស់ពួកគេអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាការពារសិទ្ធិសេរីភាពបញ្ចេញមតិក្រោយពីអ្នកការពារសិទ្ធិមនុស្សនិងសកម្មជននយោបាយសរុប15នាក់នៅក្នុងសំណុំរឿង2ផ្សេងគ្នាត្រូវបានតុលាការផ្តន្ទាទោសចាស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនេះគូបញ្ជាក់ថាពួកគេព្រួយបារម្ភខ្លាំងនិងភ្ញាក់ផ្អើលដែលថារដ្ឋាភិបាលកម្ពុជាកំពុងតែប្រើប្រាស់តុលាការគឺជាមធ្យោបាយនៅក្នុងការបំបិទសម្លេងរិះគន់របស់អ្នកដែលហ៊ាននិយាយរិះគន់រួមទាំងសកម្មភាពអហិង្សាដែលត្រូវបានការពារដោយសិទ្ធិសេរីភាពនៃការបញ្ចេញមតិចាការរិះគន់ពីសំណាក់ក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនេះធ្វើឡើងបន្ទាប់ពីអ្នកការពារសិទ្ធិមនុស្សចំនួន7នាក់ដែលជាសមាជិកខ្មែរថាវរៈនិងក្រុមសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគាររហូតដល់ទៅ20ខែកាលពីថ្ងៃទី26ខែតុលាចាអ្នកទាំងនោះរួមមានអ្នកស្រីឈឿនដារាវីលោកហ៊ុនវណ្ណៈប្រដេចប្រគុណកើតសារាយលោកថាឡាវីកញ្ញាអេងម៉ាឡៃលោកមួងសុភ័ក្រនិងលោកមានព្រំមនីចាក្រៅពីនោះតុលាការក៏បានផ្តន្ទាទោសសមាជិកគណៈបក្សសង្គ្រោះជាតិចំនួន7នាក់ផ្សេងទៀតផងដែរក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនេះក៏បានរិះគន់ករណីតុលាការកាត់ទោសអនីតិជនដែលមានជំងឺអូទីសឹមនិងជាកូនប្រុសរបស់សកម្មជនគណបកប្រឆាំងកំពុងជាប់ឃុំគឺកុមារៈកសវណ្ណឆៃឲ្យជាប់ពន្ធនាគាររយៈពេល8ខែចាក្រុមអ្នកជំនាញសិទ្ធិមនុស្សថាការផ្តន្ទាទោសទៅលើអនីតិជនដែលមានបញ្ហាប្រាជ្ញាស្មារតីមិនប្រក្រតីដោយសារតែមានជំងឺអូទីសឹមនេះគឺជារូបភាពអាក្រក់នៃយុទ្ធនាការជាបន្តបន្ទាប់របស់អាជ្ញាធរកម្ពុជានៅក្នុងការបំផិតបំភ័យនិងការប្រើប្រាស់ហិង្សាប្រឆាំងនឹងសង្គមស៊ីវិលនិងសកម្មជនជំទាស់ព្រមទាំងសមាជិករបស់ក្រុមទាំងនេះចា
លោកនាងកញ្ញាជាទីមេត្រីចាតុលាការខេត្តក្រចេះបានសម្រេចឃុំខ្លួនម្ដងអាសន្នមេបញ្ជាការកងរេជអាវុធហត្ថនៅក្នុងក្រុងក្រចេះគឺលោកទីបហ៊ុយនិងគូកនដាក់ពន្ធនាគារខេត្តក្រចេះក្នុងសំណុំរឿងវាយធ្វើបាបក្មេងស្រីដែលជាអនិច្ចជន2នាក់ចាចំណាត់ការនេះគឺបន្ទាប់ពីក្មេងស្រីទាំង2នាក់នោះនិងគ្រួសារបានចេញមុខលាតត្រដាងអំពើហិង្សានោះជាសាធារណៈនៅតាមបណ្ដាញសង្គមចាអ្នកការពារសិទ្ធិស្ត្រីនិងក្មេងស្រីលើកឡើងថាការហ៊ានទម្លាយការពិតនៅក្នុងសំណុំរឿងអំពើហិង្សានិងការរំលោភបំពានគឺជាជំហានសំខាន់ជាងគេបំផុតនៅក្នុងដំណើរការជួយសង្គ្រោះនិងផ្តល់យុត្តិធម៌ទៅដល់ជនរងគ្រោះចាស់នៅក្នុងវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះយើងនឹងពិភាក្សាអំពីវិទ្យុបាយជួយឲ្យស្ត្រីនិងក្មេងស្រីក្លាហានចេញមុខលាតត្រដាងអំពើហិង្សាដែលពួកគេជួបប្រទះចាសសូមអធិស្ឋានចាសលោកនាងកញ្ញាក៏អាចចូលរួមផ្តល់យោបល់នៅក្នុងរឿងនេះឬក៏សួរវាគ្មិនរបស់យើងបានដាក់លេខទូរស័ព្ទរបស់លោកនាងនៅក្នុងប្រអប់សារឬក៏ខ្ទង់ comment របស់ Facebook និង YouTube Vuthu Azizi Saray ដែលកំពុងផ្សាយផ្ទាល់នៅពេលនេះចាក់ក្រុមការងាររបស់យើងនឹងហៅទៅលោកនាងវិញចាលោកនាងកញ្ញាជាទីមេត្រីនៅឯខេត្តព្រះវិហារចាអាជ្ញាធរមូលដ្ឋានបានកោះហៅតំណាងពលរដ្ឋ3នាក់ឲ្យទៅឆ្លើយបំភ្លឺនៅសាលាឃុំច្រាច់ជាងរយៈពេលជាង1ម៉ោងក្រោយពីពួកគេបានតវ៉ានៅក្នុងករណីដែលអាជ្ញាធរបានបិទផ្លូវសាធារណៈមួយខ្សែបណ្ដាលឲ្យប៉ះពាល់ដល់មុខរបរនិងសកម្មភាពសេដ្ឋកិច្ចរបស់អ្នកភូមិជាច្រើនគ្រួសារចាពលរដ្ឋអះអាងថាមេឃុំច្រាច់គឺលោកសៅសំមិនត្រឹមតែមិនបានដោះស្រាយបញ្ហាដែលជាកង្វល់របស់ពួកគាត់នោះទេតែបែរជាគម្រាមចាប់ខ្លួនពលរដ្ឋដាក់គុកប្រសិនបើមិនស្ដាប់តាមការសម្របសម្រួលរបស់អាជ្ញាធរទៅវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចបណ្ឌិតអំពីរឿងនេះជនជាតិដើមភាគតិចភ្នង3រូបតំណាងឲ្យពលរដ្ឋជាង100គ្រួសាររស់នៅភូមិពុទិលឃុំបូស្រាស្រុកវិជ្ជដាបន្តទាមទារឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីស៊ើបអង្កេតនិងអនុវត្តច្បាប់លើអ្នកពាក់ព័ន្ធដែលកាប់ទន្ទ្រានដីព្រៃសហគមន៍ភូមិពុទិលអស់ប្រមាណ 1,000 ហិកតានៅរយៈពេល 2 ឆ្នាំចុងក្រោយនេះអ្នកភូមិរកឃើញអត្តសញ្ញាណជនល្មើសមួយចំនួនហើយផ្ដល់ដំណឹងនេះទៅឲ្យអាជ្ញាធរក៏ប៉ុន្តែនៅមិនទាន់មានវិធានការច្បាប់នៅឡើយទេតំណាងពលរដ្ឋលោកស្រាំសឿនប្រាប់បទសុអាស៊ីសេរីនៅថ្ងៃទី2វិច្ឆិកាថាប្រៃសហគមន៍ភូមិពុទិលស្ថិតនៅចំណុចក្បាលអូតូជីងក្រឹងរហូតដល់តំបន់ទឹកជ្រោះលែងរះត្រើយទំហំ 1,000 ហិកតាត្រូវគេកាប់ទ្រន់ទ្រានឲ្យខ្លាយជាវិលជាបន្តបន្ទាប់ដើម្បីយកដីធ្វើជាកម្មសិទ្ធិចាប់តាំងពីឆ្នាំ2019រហូតមកទល់ពេលនេះគ្មានអាជ្ញាធរណាចុះស៊ើបអង្កេតនៅឡើយទេក្រុមអ្នកកាប់ឈើមានគ្នាយ៉ាងហោចណាស់5នាក់បានប្រើរណារយន្តអាផ្ដួលរលំដើមឈើធំធំដើម្បីរៀនយកដីធ្វើអាជីវកម្មនៅតំបន់ដែលអ្នកភូមិអាស្រ័យផលព្រៃឈើនិងកន្លែងសัตว์ព្រៃរស់នៅលោកបន្តថាក្រោយពីលោកសរសេរលិខិតស្នើទៅអាជ្ញាធរឃុំឲ្យចុះស៊ើបអង្កេតលើរឿងនេះសកម្មភាពកាប់ទន្ទ្រានដីព្រៃបានប៉ះហើយផ្លូវផងវាយផ្លូវហ្នឹងដើម្បីនឹងយកទន្ទ្រានដីហ្នឹងប្រហែល4គីឡូជាងមកទៅលោកគ្រូខ្ញុំមើលតាមដានរហូតខ្ញុំមើលរហូតប៉ះពាល់ច្រើនណាស់ក្មួយប្រហែលភូមិប្រហែលឃុំពួកខ្ញុំនេះក៏អាស្រ័យផលក្នុងដឹងដែរប៉ះពាល់សัตว์ផងប៉ះពាល់មហូបមហាប្រឡាយប្រលុករបស់យើងជំនឿដើមភៀតតិចនៅប្រកបមុខរបរនៅនឹងផងប៉ះពាល់ច្រើនណាស់ប៉ះពាល់យើងរត់បូចវល់រាល់ផ្ដៅផងព្រៃសហគមន៍ភូមិពុទិលមានទំហំជាង 8,000 ហិកតាស្ថិតនៅឃុំបូស្រាស្រុកពេជ្រដាដែលសហគមន៍ជំនឿដើមភៀតតិចស្នើសុំចុះបញ្ជីជាព្រៃអភិរក្សតាំងពីឆ្នាំ2013ព្រៃសហគមន៍ទាំងនេះស្ថិតនៅតំបន់អភិរក្សរបៀងនៃដែនជម្រកសត្វព្រៃភ្នំណាំលាគ្រប់គ្រងដោយក្រសួងបរិស្ថានឆ្លើយតបនឹងរឿងនេះមេឃុំបូស្រាលោកយឺតសារិនបញ្ជាក់យ៉ាងខ្លីថាក្រោយពីទទួលលិខិតស្នើសុំអន្តរាគមន៍ពីប្រជាពលរដ្ឋលោកបានអញ្ជើញអ្នកប្រព្រឹត្តនិងតំណាងពលរដ្ឋមកពិភាក្សាគ្នានៅសាលាឃុំប៉ុន្តែភាគីទាំងពីរមិនចុះសម្រុងគ្នាទេលោកបន្តថាអាជ្ញាធរឃុំបានរាយការណ៍បញ្ហានេះទៅថ្នាក់លើរួចហើយដើម្បីដោះស្រាយបន្តទៀតតែដល់មកខុំខុំយើងក៏អញ្ជើញអ្នកភាគីប្រព្រឹត្តតែជាមួយអ្នកគាត់រាយការណ៍ឲ្យយើងនឹងមិនចុះសម្រុងគ្នាក្រមប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នំលោកក្រាងតូឡាសង្កេតឃើញថាសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍នេះមានការខុបខិតគ្នាជាប្រព័ន្ធទើបធ្វើឲ្យអាជ្ញាធររារែកក្នុងការអនុវត្តច្បាប់លោកថាសំបីតែប្រធានសហគមន៍ក៏មានជាប់ពាក់ព័ន្ធនឹងការកាប់ព្រៃទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិនេះដែរ
អាមេខុំគាត់ធ្វើខុសនីតិវិធីគាត់មិនហៅអ្នកពាក់ព័ន្ធទេគាត់អនុញ្ញាតឲ្យអ្នកភូមិដែលជាបងជាប្អូនជនល្មើសហ្នឹងមកចូលរួមជជែករឿងហ្នឹងដែរវាខុសពីរឿងមានន័យថាដើមមិនដឹងមានតែម្នាក់គាត់បើតែដល់ពេលជនល្មើសគេមកការពារគ្នាវា10ទៅ20 30នាក់អញ្ចឹងវាធ្វើឲ្យការនិយាយវាមិនស្រាប់គ្នាមិនបានអញ្ចឹងបងជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនប៊ុនណាពន្យល់ថាការកាប់ទន្ទ្រានដីព្រៃគឺជាបទល្មើសឧក្រិដ្ឋមិនអាចសម្របសម្រួលដោះស្រាយបញ្ចប់បញ្ហាបាននោះទេគឺត្រូវតែបញ្ជូនសំណុំរឿងនេះទៅតុលាការលោកបញ្ជាក់ថាអាជ្ញាធរត្រូវតែអនុវត្តច្បាប់ដល់អ្នកពាក់ព័ន្ធនិងដកហូតដីព្រៃទាំងនោះមកជាកម្មសិទ្ធិរដ្ឋវិញអ្វីដែលអាជ្ញាធរគុំត្រូវធ្វើគឺត្រូវតែដាក់បណ្ដឹងបរិហារបាទទៅតំណាងឯកការអត់ឡានរបងខេត្តមណ្ឌលគិរីឬមួយក៏ដាក់ទៅជំនាញក៏បានដែរអ្នកភូមិឲ្យដឹងថាការបាត់បង់ព្រៃសហគមន៍ទ្រង់ទ្រៃធំនេះបណ្ដាលមកពីខ្វះការយកចិត្តទុកដាក់ពីអាជ្ញាធរខេត្តនេះដោយមិនបានអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពហើយជនពាក់ព័ន្ធដែលកាប់បំផ្លាញព្រៃសហគមន៍ភាគច្រើនបានចាប់យកមុខរបរទន្ទ្រានដីព្រៃធ្វើអាជីវកម្មដោយមិនក្រែងច្បាប់នោះទេរីឯអាជ្ញាធរតែងតែឆ្លើយដោះស្រាយនិងគេចវេះមិនទទួលខុសត្រូវបើទោះបីជាមានប្រជាពលរដ្ឋរាយការណ៍និងបង្ហាញភស្តុតាងជាច្រើនយ៉ាងណាក្តីខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនាងកញ្ញាជាទីមេត្រីចាអ្នកខ្លុំមើលសិទ្ធិពលករខ្មែរនៅក្នុងប្រទេសថៃអះអាងថាប៉ូលីសថៃបានអនុវត្តល្មើសសេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃថៃដែលបានបង្គាប់ឲ្យផ្អាកការចាប់ពលករដែលគ្មានឯកសារស្របច្បាប់នៅក្នុងស្ថានភាពដែលជួបវិបត្តិជំងឺ COVID-19 ចាការលើកឡើងនេះក្រោយពេលដែលអាជ្ញាធរថៃពន្យាពេលដោះលែងពលករខ្មែរ7នាក់ដោយមិនទាន់បានបញ្ជាក់មូលហេតុពិតប្រាកដចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះប៉ូលីសអន្តរប្រវេសថៃនៅមិនទាន់ដោះលែងពលករខ្មែរទាំង7នាក់ពីមន្ទីរឃុំឃាំងនៃការិយាល័យអន្តរប្រវេសនៅទីក្រុងបាងកកនៅឡើយទេគឺត្រឹមរសៀលថ្ងៃទី2ខែវិច្ឆិកាសញ្ញានឹងអ្នកធ្វើការជាមួយពលករទាំង7នាក់នោះគឺលោកឆៃលឿងឲ្យដឹងថាពួកលោកបានរកខ្ចីលុយគ្នាម្នាក់បន្តិចយកទៅបង់ឲ្យប៉ូលីសថៃអស់ហើយដើម្បីធ្វើបានការងារស្របច្បាប់ចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាមកលោកបន្តថាអាជ្ញាធរថៃក៏បានយល់ព្រមវេត្រាចេញឯកសារបញ្ជាក់ឲ្យរួចរាល់ដែរក៏ប៉ុន្តែខាងប៉ូលីសអន្តរប្រវេសបានដាក់លក្ខខណ្ឌបន្ថែមទៀតថាតើតើតកែថៃទៅធានាយកមកវិញទើបខាងប៉ូលីសដោះលែងលោកឆៃលឿងបន្តថានៅថ្ងៃទី2ខែវិច្ឆិកាតកែជនជាតិថៃបានធានាយកពលករទាំង7នាក់នោះដែរក៏ប៉ុន្តែខាងប៉ូលីសអន្តរប្រវេសថៃបានបន្តលើកពេលដោះលែងទៅថ្ងៃទី3ខែវិច្ឆិកាបន្តទៀតដោយមិនទាន់បញ្ជាក់ហេតុផលយ៉ាងណានោះទេម្នាក់4000ដែលគេយកអស់ហើយណាតែយើងវិញទៅយើងគេនៅតែ10000ទេក្នុង10000នេះគេដែររឿងឲ្យរៀបរយអស់ហើយតែ7នាក់ហ្នឹងព្រោះម្សិលមិញហ្នឹងខ្ញុំបានទៅជាមួយគាត់ហ្នឹងខ្ញុំថតអីតាពីគាត់មកហើយគេហៅថាដេញបៃប្រធានតារារបស់សមមកឲ្យហ្នឹងខ្ញុំថតទៀតបងទូសាប់ខ្ញុំទាំង7នាក់ហ្នឹងឯងតើតោងនឹងបញ្ហានេះប៉ូលីសថៃបានប្រាប់ទៅតការជនជាតិថៃថាពួកគេនឹងដោះលែងពលករតែ4នាក់ទេនៅក្នុងចំណោម7នាក់នោះព្រោះពលករ3នាក់ទៀតត្រូវបានរកឃើញថាមានឆ្លងជំងឺ COVID-19 លោកឆៃលឿងឲ្យដឹងទៀតថាខាងប៉ូលីសនឹងបញ្ជូនពលករឆ្លង COVID-19 ទាំង3នាក់ទៅព្យាបាលក៏ប៉ុន្តែមិនបានប្រាប់ទីតាំងថានៅកន្លែងណានោះទេប៉ូលីសថៃបានចោះឈ្មោះចាប់ក្រុមពលករចំនួន7នាក់នោះកាលពីថ្ងៃទី23ខែតុលានៅក្នុងពេលដែលតំណាងពលករប្រមាណ50នាក់បានជួបជុំគ្នាដាក់ញត្តិស្នើសុំដំណោះស្រាយផ្នែកការងារនៅមុខក្រសួងការងារថៃប៉ូលីសថៃបានចោទថាពលករសំណងទាំង7នាក់នោះគ្មានឯកសារស្របច្បាប់និងត្រូវចាប់បញ្ជូនភ្លាមៗទៅឃុំឃាំងនៅពន្ធនាគារនៃការិយាល័យអន្តរប្រវេសន៍នៅក្រុងបាងកកការឆ្មក់ចាប់អ្នកគ្មានឯកសារស្របច្បាប់ក្នុងប្រទេសថៃតែងតែកើតមានឡើងជារឿយៗលើពលករខ្មែរឡាវនិងភូមាដែលកំពុងធ្វើការនៅក្នុងប្រទេសថៃក៏ប៉ុន្តែអ្នកខ្លាំមើលអះអាងថាការចាប់ពលករនៅក្នុងស្ថានភាពដែលថៃកំពុងជួបនៅវិបត្តិជាមួយ COVID-19 បែបនេះគឺជាករណីល្មើសនឹងសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃថៃដែលរដ្ឋាភិបាលថៃធ្លាប់ប្រកាសលើកលែងឯកសារផ្លូវច្បាប់នានាឲ្យពលកររហូតដល់មានការធូរស្រាលនៃការឆ្លងជំងឺ COVID-19 ឡើងវិញប្រធានមូលនិធិពលករខ្មែរប្រចាំប្រទេសថៃលោកសុនសៃហាសង្កេតឃើញថាបើទោះបីជារដ្ឋាភិបាលថៃដាក់ចេញនូវបម្រាមបែបនេះក៏ដោយក៏អាជ្ញាធរថៃតែងតែចោះចាប់និងគំរាមពលករបរទេសដែលគ្មានឯកសារច្បាប់ជារឿយៗលោកថាភាគច្រើនប៉ូលីសថៃបានឆ្មក់ចាប់ពលករភ្លាមៗហើយគំរាមពលករមិនឲ្យផ្សព្វផ្សាយព័ត៌មានចេញទៅក្រៅទេជាថ្នូវនឹងការតម្រូវឲ្យបង់លុយក្រៅផ្លូវការឬរត់ការចេញឯកសារស្របច្បាប់និងដោះលែងវិញជាដើម
លោកបន្តថាពលករខ្មែរភាគច្រើនជាមនុស្សស្លូតត្រង់មិនសូវមានចំណេះដឹងនិងមិនចូលចិត្តចម្លោះម្ល៉ោះហើយពួកគាត់មិនសូវពឹងពាក់តំណាងស្ថានទូតឬអង្គការសិទ្ធិមនុស្សអ្វីនោះទេគឺសុខចិត្តរកខ្ចីលុយគេយកមកឲ្យប៉ូលីសថៃដើម្បីបញ្ចប់រឿងរ៉ាវតែម្ដងស្ថានទូតមិនបានទទួលព័ត៌មានទេនៅពេលចាប់ពីធ្វើការចាប់ពីប្រាក់ពីពលករគឺគេមានផែនការរបស់គេមិនអោយមានព័ត៌មាននេះលុបលីអញ្ចឹងបើគំនិតស្ថានទូតក៏អត់បានទទួលព័ត៌មានហ្នឹងតាំងពីវេលាគាត់មិនដឹងថាជួយយ៉ាងម៉េចអាចជួយបានទេទី1ទី2ទៀតបើសិនជាប៉ះករណីពលករដែលគាត់អត់ឯកសារគ្រប់គ្រាន់អញ្ចឹងត្រូវច្បាប់ទោះបីស្ថានទូតក៏ដោយក៏មិនអាចជួយទៅដោះគាត់នៅពេលដែលគេចាប់ខ្លួនទេចាប់តាំងពីប្រទេសថៃជួបនៅវិបត្តិជំងឺ Covid-19 មកពលករជាច្រើនបានបាត់បង់ការងារធ្វើគ្មានប្រាក់ចំណូលដែលជាហេតុធ្វើឲ្យពួកគាត់គ្មានលទ្ធភាពធ្វើបានការងារស្របច្បាប់ការធ្វើបានការងារឬការបន្តបានការងារមានសុពលភាពម្ដងរយៈពេល2ឆ្នាំហើយត្រូវចំណាយលុយសរុបទាំងថ្លៃរត់ការសេវារដ្ឋនិងការពិនិត្យសុខភាពជាដើមប្រមាណជាង10000បាតឬប្រហែលជាង400ដុល្លារអាមេរិកជុំវិញករណីនេះវិសុយស៊ីស្រីមិនអាចសុំការបញ្ជាក់ពីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសថៃលោកអ៊ូកសុភ័ណ្ឌនិងអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងបាននៅឡើយទេនៅថ្ងៃទី2ខែវិច្ឆិការបាយការណ៍របស់អង្គការសង្ត្រាល់បង្ហាញថានៅមុនពេលប្រទេសថៃជួបនៅវិបត្តិជំងឺ Covid-19 មានពលករខ្មែរធ្វើការនៅក្នុងប្រទេសនេះជិត2លាននាក់រាប់បញ្ចូលទាំងពលករមានបានការងារនិងពលករគ្មានបានការងារមន្ត្រីអង្គការសង្ត្រាប្រចាំប្រទេសថៃលោកលឹងសុផុនបញ្ជាក់ថាគិតត្រឹមខែតុលាមានពលករខ្មែរជាង 1,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់បានពេលឆ្លងដែនចូលប្រទេសថៃដោយខុសច្បាប់ភាគច្រើននៃពលករខ្មែរទាំងនោះត្រូវចាប់បញ្ជូនត្រឡប់ទៅកម្ពុជាវិញនិងមួយចំនួនទៀតដាក់ពន្ធនាគារក្នុងប្រទេសថៃខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonទីមេត្រីចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាដល់លោកនាងអាចស្ដាប់តាមរយៈវិទ្យុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាតតោងនឹងការឆ្លងរាលដាលជំងឺ Covid-19 ឯនេះវិញអ្នកជំងឺ Covid-19 ចំនួន6អ្នកទៀតបានស្លាប់ក្នុងនោះ4អ្នកគឺជាអ្នកដែលមិនបានចាក់ថ្នាំបង្ការជំងឺនេះឬក៏យើងហៅថាចាក់វ៉ាក់សាំងនោះទេចាករណីឆ្លងថ្មីគឺមានចំនួន89អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាប៉ុន្តែតួលេខនេះគឺមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេចាគិតត្រឹមព្រឹកថ្ងៃទី2ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 118,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 115,000 នាក់ចំណែកករណីស្លាប់ដោយសារជំងឺ COVID-19 នេះវិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,700 នាក់ចាចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញគិតត្រឹមថ្ងៃទី1ខែវិច្ឆិកាម្សិលមិញក្រសួងសុខាភិបាលថារដ្ឋាភិបាលចាក់ជូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅនោះបានជាង 100% ហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត12លាននាក់ចាក់ទុបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងបានលើផែនការហើយយ៉ាងនេះក្តីក៏ចំនួនអ្នកស្លាប់ដោយសារតែជំងឺ COVID-19 នៅតែគួរឲ្យព្រួយបារម្ភដដែលចាក់អ្នកស្លាប់ដោយសារជំងឺនេះគឺមានចន្លោះពី6ទៅ10នាក់ឬស្មើនឹង 7% នៃចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងមួយថ្ងៃមួយថ្ងៃចូលនៅនេះជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យបើកដំណើរការប្រទេសឡើងវិញស្ទើរគ្រប់វិស័យចាប់ពីខែវិច្ឆិកានេះទៅហើយចាប់ប្រមុខរដ្ឋាភិបាលក៏បានអះអាងថារដ្ឋបានចំណាយលុយជាង2,300,000 ដុល្លារដើម្បីជួយដោះស្រាយបញ្ហាពលរដ្ឋដែលមានវិបត្តិដោយសារតែជំងឺ COVID-19 ចាប់ប៉ុន្តែនៅក្នុងរយៈពេលជិត2ឆ្នាំមកនេះគណៈកម្មការសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅផ្នែកសេវាកសាន្តនៅតែត្អូញត្អែរថារដ្ឋមិនបានយកចិត្តទុកដាក់ដល់ពលរដ្ឋនោះឡើយ
ចតើមានមូលហេតុអ្វីខ្លះដែលរដ្ឋមើលរំលងកម្មករនៅក្នុងវិស័យទាំងនេះចតើពួកគាត់ត្រូវប្រឈមនឹងបញ្ហាអ្វីខ្លះបន្តទៅទៀតចាសសូមលោកអ្នកនាងរងចាំស្ដាប់និងទស្សនាកិច្ចសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងដែលនឹងចាប់ផ្ដើមនៅម៉ោង 8 កន្លះដល់ម៉ោង 9 យប់ដែលសម្របសម្រួលដោយលោកមួងណារ៉េតចូលនៅនេះកញ្ញាជាទីមេត្រីចូលនៅនេះទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូនដោយនាងខ្ញុំសុជីវីចាជាបន្តទៅទៀតនេះគឺជាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចានខ្ញុំសូជីវីសូមជម្រាបសួរជាថ្មីទៅដល់លោកអ្នកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅយប់នេះចានីតិវិទ្យានេះស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះយើងនឹងពិភាក្សាពីសារៈសំខាន់នៃយុទ្ធនាការតាមអនឡាញដើម្បីជួយទៅដល់ស្ត្រីដែលរងអំពើហិង្សានិងការរំលោភបំពានផ្សេងៗចារឿងនេះគឺតាក់ទងទៅនឹងពេលថ្មីៗនេះយើងឃើញថាមានករណីដែលមានការរំលោភបំពានការប្រើហិង្សាទៅលើយុវតីក្មេងស្រី2នាក់ចានៅក្នុងខេត្តក្រចេះដែលរឿងនេះបានខ្ចោខ្ចាយហើយក៏បានមានចំណាត់ការពីតុលាការហើយក្នុងនោះគឺតុលាការខេត្តក្រចេះកាលពីថ្ងៃទី1ខែវិច្ឆិកាម្សិលមិញហ្នឹងបានសម្រេចឃុំខ្លួនបណ្ដោះអាសន្នមេបញ្ជាការកងរាជអាវុធហត្ថនៅក្នុងខេត្តក្រុងក្រចេះចាគឺលោកទីបហុយនិងគូកតនៅក្នុងពន្ធនាគារខេត្តក្រចេះនៅក្នុងសំណុំរឿងការវាយធ្វើបាបលើក្មេងស្រីដែលជាអនិតិជនចំនួន2នាក់នោះចាសនៅក្នុងនោះតុលាការបានសម្រេចចោទប្រកាន់មេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះគឺលោកទៀបហុយនឹងពីបទទារុណកម្មនៅអំពើឃោឃៅមានស្ថានទម្ងន់ទោសអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងគំរាមថានឹងសម្លាប់ទៅតាមមាត្រាច្បាប់មួយចំនួននៃក្រមព្រហ្មទណ្ឌចាសនៅភ្នៀវរបស់យើងដែលនឹងចូលមកជជែកនៅយប់នេះចាសយើងមានភ្នៀវពីររូបដែលនឹងមកពិភាក្សាប្រធានបទរបស់យើងនៅយប់នេះចាសគឺមានអ្នកស្រីវុនសំភ័សចាសដែលជាអ្នកគ្រប់គ្រងអ្នកធ្វើការតាមផ្ទះហើយមួយរូបទៀតនោះគឺលោកសុកលៀងដែលលោកជាអ្នកស្រាវជ្រាវនិងជាអ្នកដែលបណ្ដុះបណ្ដាលផ្នែក gender និងសង្គមវិទ្យាចាសអ្នកទាំងពីរចូលមកជជែកនៅក្នុងកម្មវិធីរបស់យើងនៅយប់នេះអ្នកស្រីវុនសំភ័សចូលមកតាមទូរស័ព្ទទេហើយលោកសុកលៀងចូលមកជជែកនៅក្នុងកម្មវិធីនេះតាមរយៈប្រព័ន្ធ video Skype ចាសសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយចាសចាសជម្រាបសួរបងចាសខ្ញុំអត់ទាន់បានឮពីលោកសុកលៀងទេតើលោកជួយបើកម៉ៃផងបើសិនជាលោកបិទចាសចាចាបានលឺហើយប៉ុន្តែដូចជារៀងខ្សោយបន្តិចចាជួយលឺជួយនិយាយឲ្យលឺលឺតិចផងមកចាចាចាតកតងទៅនឹងករណីអំពើហិង្សាដែលកើតមានឡើងលើស្ត្រីនិងក្មេងស្រីនេះចាក្រុមអ្នកដែលការពារសិទ្ធិស្ត្រីនឹងលើកឡើងថាការដែលស្ត្រីដែលជាជនរងគ្រោះនឹងឈានចេញមុខមកបកស្រាយឬក៏លាតត្រដាងពីអំពើហិង្សាដែលពួកគាត់បានជួបប្រទះនឹងគឺជាជំហានមួយដ៏សំខាន់ណាស់នៅក្នុងការស្វែងរកយុត្តិធម៌សម្រាប់ពួកគាត់ឬក៏ជួយទៅដល់ពួកគាត់ដូច្នេះនៅយុគនេះយើងនឹងជជែកពិភាក្សាថាតើមានមធ្យោបាយយ៉ាងណាខ្លះដើម្បីជំរុញឲ្យក្មេងស្រីឬក៏ស្ត្រីដែលរងនៅអំពើហិង្សានឹងគាត់ហ៊ានចេញមកបកស្រាយហ៊ានចេញមកបង្ហាញជាសាធារណៈឬក៏បង្ហាញទៅអ្នកដែលគាត់គិតថាអាចជួយសង្គ្រោះគាត់បានពីករណីអំពើហិង្សាដែលពួកគាត់បានជួបប្រទះនៅក្នុងពេលដែលពួកគាត់ធ្វើការឬក៏គាត់ស្ថិតនៅទីណាមួយឬក៏នៅជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់នោះហើយជួបអំពើហិង្សាដែលជាការរំលោភបំពានសិទ្ធិជាការធ្វើបាបលើរាងកាយផ្លូវចិត្តឯពួកគាត់ជាដើមនឹងចាសនេះខ្ញុំសូមចាប់ផ្ដើមកិច្ចពិភាក្សាដោយផ្ដល់សំណួរទៅលោកសុកលៀងមុនទៅចាសលោកសុកលៀងតើមានសារៈសំខាន់យ៉ាងម៉េចខ្លះទៅនេះខ្ញុំបានលើកខ្លះៗហ្នឹងតើសំខាន់យ៉ាងម៉េចនៅពេលដែលម្ចាស់ខ្លួនអ្នកដែលជាជនរងគ្រោះហ្នឹងក្លាហានហ៊ានចេញមកនិយាយតាមទីសាធារណៈដូចក្នុងករណីនៅឯខេត្តក្រចេះហ្នឹងយើងឃើញថាក្មេងស្រី2នាក់ដែលមានអាយុ12ឆ្នាំទាំង2នាក់ដែលត្រូវមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រុងក្រចេះហ្នឹងគាត់ប្រើហិង្សាដាក់ហ្នឹងគាត់បានចេញមុខមកលាតត្រដាងពីអំពើហិង្សានឹងតាមបណ្ដាញសង្គម Facebook ចឹងទៅហើយមានឃ្លីបវីដេអូដែលគេចែករំលែកតតគ្នានៅក្នុងបណ្ដាញសង្គមនឹងទៅហើយគ្រួសាររបស់គាត់នឹងទៀតក៏ជាអ្នកដែលគ្រប់គ្រងជាអ្នកដែលក្លាហានចេញមកតតាំងរឿងក្តីនឹងដែរតើវាសំខាន់យ៉ាងម៉េចខ្លះនៅក្នុងការជួយជន់រងគ្រោះនៅក្នុងការហ៊ានចេញមុខមកបកស្រាយបែបនឹងចាបាទជាបឋមខ្ញុំសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់
តើតើជាមួយនឹងសំណួរដែលបានលើកឡើងអំពីសារៈសំខាន់នេះខ្ញុំគាត់ថាវាមានសារៈសំខាន់នៅក្នុងការដែលជនរងគ្រោះគាត់មានច្រកមួយយន្តការមួយដើម្បីដាក់នៅម្ដងរបស់គាត់នៅពេលដែលគាត់ទទួលរងនៅអំពើហិង្សាឬក៏ការបៀតបៀនឬក៏អំពើហិង្សាផ្សេងៗទាំងអញ្ចឹងកាប់ទៅពលរដ្ឋគាត់ដឹងថាទៅគាត់មានច្រកមួយដើម្បីធ្វើការប្តឹងដើម្បីដាក់ម្ដងហ្នឹងប៉ុន្តែយើងដឹងថាមានយន្តការមួយចំនួនដែលប្រសិនបើគាត់ប្រើទៅគាត់អាចនឹងមិនទទួលបានលទ្ធផលព្រមព្រៀងឬក៏គាត់អាចទទួលរងគ្រោះអំពីយន្តការមួយចំនួនអញ្ចឹងខ្ញុំគិតថាពលរដ្ឋដែលប្រើប្រព័ន្ធផ្សព្វផ្សាយនៅក្នុងពេលបច្ចុប្បន្ននេះគាត់សិតតែបានមើលប្រព័ន្ធផ្សព្វផ្សាយហើយគាត់ឃើញថាប្រើប្រាស់ហើយនឹងមើលប្រព័ន្ធផ្សព្វផ្សាយគាត់មើលឃើញថាមានសកម្មភាពមួយចំនួនមានអំពើអយុត្តិធម៌មួយចំនួនមានអំពើមានជនរងគ្រោះជាសារអំពើហិង្សាមួយចំនួនដែលគាត់បានប្រើប្រាស់ប្រព័ន្ធនេះហើយធ្វើការផ្សព្វផ្សាយអំពីភាពរងគ្រោះរបស់គាត់ហើយយើងឃើញថានៅពេលដែលមានការផ្សព្វផ្សាយបានទូលំទូលាយមានការគាំទ្រពីប្រជាជនពីអាជ្ញាធរមូលដ្ឋានហើយនិងពីថ្នាក់ដឹកនាំហើយមែនតើទៅចំណាត់ការដែលកើតឡើងដោយសារតែការ post នៅក្នុង Facebook អំពីភាពរងគ្រោះហើយនិងអំពើហិង្សានេះបានទទួលការចាប់អារម្មណ៍ខ្លាំងហើយមានភាពផលផុសនៅក្នុងការជួយជ្រោមជ្រែងដូចជានៅក្នុងនេះខ្ញុំលើកឧទាហរណ៍ដូចជានឹងឃើញថាមានជនរងគ្រោះស្ត្រីកម្ពុជាមួយចំនួនដែលគាត់ទៅធ្វើការចំណាក់ស្រុកនៅប្រទេសផ្សេងផ្សេងក្រៅប្រទេសម៉ាឡេស៊ីប្រទេសចិនឬក៏ប្រទេសផ្សេងផ្សេងទៀតហ្នឹងយើងមិនដែលបានដឹងថាគាត់នៅណាហើយគាត់ទៅដោយរបៀបណាហើយយើងក៏អត់បានដឹងថាគាត់រងគ្រោះដោយរបៀបណាដែរប៉ុន្តែនៅពេលណាមួយនោះដែលគាត់មានឱកាសគាត់បានប្រើប្រាស់ប្រព័ន្ធនេះហើយគាត់ថតរូបគាត់ឬក៏ថតសម្លេងគាត់ផ្សព្វផ្សាយតាម Facebook ទៅតាមប្រព័ន្ធផ្សព្វផ្សាយសង្គមធ្វើឲ្យមានចលនាមួយជួយគ្រប់គ្រងគាត់ហើយនឹងមានចំណាត់ការមួយដែលលឿនដូច្នេះប្រព័ន្ធផ្សព្វផ្សាយសង្គមនាពេលបច្ចុប្បន្ននេះគឺមានសារៈសំខាន់ណាស់ហើយចំណុចមួយទៀតដែលយើងគិតថាមានសារៈសំខាន់ក៏មិនមែនតែទៅវាអាចធ្វើឲ្យរំលងនៅយន្តការអញ្ញាធម៌នៅតាមមូលដ្ឋានដែលមានស្រាប់មួយចំនួននៅក្នុងនេះក៏ប៉ុន្តែប្រហែលជាពលរដ្ឋមួយចំនួនគាត់បានប្រើប្រាស់យន្តការដែលមានស្រាប់នៅក្នុងក្រមជាតិអីដែរប៉ុន្តែប្រសិទ្ធភាពมันបានទទួលដូចដែលគាត់ប្រើប្រាស់បណ្ដាញសុខសាយសង្គមដូច្នេះហើយការដែលគាត់ហ៊ានចេញមុខមកធ្វើការផ្សព្វផ្សាយហើយនឹងរៀបការលិខិតដងអំពីអង្គើហ ংস ាដែលបានកើតឡើងឬការបៀតបៀនដែលបានកើតឡើងនេះវាមានសារៈសំខាន់ខ្លាំងណាស់ដែលធ្វើឲ្យគាត់ទទួលបានយុត្តិធម៌ហើយនឹងទទួលបានការគ្រប់គ្រងក្នុងករណីដែលប្រសិនបើគាត់មិនធ្វើបែបនេះទេគាត់មិនទទួលបានភាពយុត្តិធម៌សម្រាប់ខ្លួនគាត់ឬក៏ក្រុមគ្រួសាររបស់គាត់ចា៎ដូច្នេះនៅពេលដែលបណ្ដាញសង្គមមានឥទ្ធិពលប្រជាពលរដ្ឋយើងនឹងភាកច្រើនគាត់និយមប្រើប្រាស់បណ្ដាញសង្គមផ្សេងផ្សេងគាត់ទៅមើលគាត់ទៅចែករំលែកគាត់ទៅបញ្ចេញទស្សនៈបញ្ចេញយោបល់អីហ្នឹងគឺជួយទៅដល់អ្នកដែលងាយរងគ្រោះឬក៏អ្នកដែលរងគ្រោះដោយអំពើហិង្សានឹងហើយប៉ុន្តែចាំបាច់ទាមទារឲ្យម្ចាស់ខ្លួនដែលរងអំពើហិង្សានឹងគឺត្រូវតែក្លាហានហ៊ានចេញមកបកស្រាយហ៊ានចេញមកចែករំលែកជាសាធារណៈនៅទង្វើឬក៏រឿងរ៉ាវដែលកើតឡើងនៅលើខ្លួនពួកគាត់ទាក់ទងនៅអំពើហិង្សានិងការរំលោភបំពាននឹងចាសូមងាកទៅអ្នកស្រីវុនសំភ័សចាអ្នកស្រីវុនសំភ័សគឺជាអ្នកដែលធ្វើការជាមួយនឹងស្ត្រីធ្វើការងារតាមផ្ទះចាហើយករណីរបស់ក្មេងស្រីអនិតិជន2នាក់នៅឯក្រុងក្រចេះនឹងគឺគាត់ជាអ្នកដែលធ្វើការនៅតាមផ្ទះឬយើងហៅថាជាអ្នកដែលទៅស៊ីឈ្នួលគេតាមផ្ទះដើម្បីបានចំណូលផ្គត់ផ្គង់គ្រួសារអីចឹងទៅចំពោះអ្នកស្រីវុនសំភ័សវិញមើលឃើញយ៉ាងម៉េចទៅតើអ្វីដែលជាភាពក្លាហានអ្វីដែលជាជំរុញឲ្យអ្នកដែលនៅក្នុងធ្វើការនៅក្នុងវិស័យការងារតាមផ្ទះហ្នឹងអាចហ៊ានចេញមកបកស្រាយហ៊ានចេញមកទំលាយរឿងដែលពួកគាត់ជួបប្រទះហ្នឹងយ៉ាងម៉េចបានទៅចា៎ចា៎អរគុណច្រើនបងស្រីអ្នកសម្របសម្រួលហើយក៏សូមអរគុណទៅដល់ខាងវិទ្យុអសិរ័យដែលបានអញ្ជើញខ្ញុំមកចូលរួមក្នុងជីវិតខ្មែរក្នុងយុគនេះហើយក៏សូមគោរពនឹងជំរាបសួរទៅដល់បងប្អូនជនជាតិទាំងអស់ដែលតែងតែតាមដានការស្ដាប់
ការផ្សាយផ្ទាល់របស់វិទ្យុអស៊ីសេរីហើយក៏ដូចសូមគោរពទៅដល់វិកដៃគូវាគ្មិនរបស់យើងក្នុងយុគនេះផងដែរចា៎អពពន់ជាមួយនឹងករណីប្រើអំពើហិង្សាទៅលើក្មេងស្រីដែលជាកុមារនៅខេត្តកោះចេះគឺក្នុងពេលបច្ចុប្បន្ននេះកំពុងតែកក្រើកបានន័យថាកក្រើកសាលាការ Facebook មួយចំនួនគាត់កំពុងតែកាត់ក្តីអ្នកខ្លះគាត់ទទួលជនរងគ្រោះថាជនរងគ្រោះហ្នឹងធ្វើបាបឆ្កែឬក៏មានមូលហេតុអីផ្សេងៗទៀតប៉ុន្តែសម្រាប់ខ្ញុំក្នុងនាមខ្ញុំជាអ្នកធ្វើការការពារសិទ្ធិមនុស្សហើយក្នុងនាមខ្ញុំជាស្ត្រីខ្ញុំពិតជាមានមោទនភាពចំពោះពួកគាត់នៅពេលដែលមិនមោទនភាពនៅពេលដែលគេប្រាំអំពើការលើពួកគាត់ទេប៉ុន្តែមោទនភាពគាត់ជាគំរូសម្រាប់ក្មេងស្រីឬក៏កម្មករសកលតាមព្រះដតេទៀតដែលហ៊ានក្រោកឈរហ៊ាននិយាយអំពីបញ្ហាពួកគាត់តម្រាំតែគាត់ផ្ទុះចេញនូវបញ្ហានេះមិនដឹងថាគាត់មានរឿងអីនៅពីក្រោយនឹងទីទេតម្រាំគាត់ហ៊ានបញ្ចេញអញ្ចឹងអីដែលខ្ញុំមើលឃើញគឺភាពក្លាហានរបស់គាត់ខ្លួនឯងទី2ទី1ទី2គឺកត្តាគ្រួសាររបស់គាត់ដោយសារតែគាត់មានកត្តាជួយជំរុញពីគ្រួសារពីឪពុកម្ដាយទី3គឺគាត់ជឿជាក់ថាប្រព័ន្ធតុលាការនឹងជួយទៅដល់ជនរងគ្រោះពិតប្រាកដពិសេសពួកគាត់ជាជនដែលងាយជនដែលទន់ខ្សោយជាជនដែលងាយរងគ្រោះហើយពិសេសយើងមើលឃើញថាកម្មករធ្វើការតាមផ្ទះយើងអត់ទាន់មានច្បាប់យើងអត់ទាន់មានការពារពួកគាត់ពេញលេញដោយកម្មករក្នុងវិស័យផ្សេងៗទេទី4ខ្ញុំជឿជាក់ថាប្រព័ន្ធតុលាការគឺគាត់នឹងកាត់គូឬក៏ដោះស្រាយជូនជនរងគ្រោះដោយมันมีการរើសអើងហើយនឹងរយុទ្ធសាស្ត្រប៉ិតជនរងគ្រោះនេះចំណុចទាំង4នេះខ្ញុំមើលឃើញថាវាជាកត្តាជំរុញឲ្យជនរងគ្រោះក៏ដូចជាស្ត្រីផ្សេងទៀតដែលគាត់កំពុងតែស្ថិតនៅក្នុងការគាបសង្កត់ព្រោះអីបងប្អូនយើងដឹងហើយថាអ្នកដែលធ្វើការតាមផ្ទះពួកគាត់ភាគច្រើនជាអ្នកដែលនៅក្នុងម្ចាស់ផ្ទះដែលបិទចិត្តអញ្ចឹងបញ្ហាទាំងអស់លោកតាតែខ្លួនគាត់ជាសម័យខ្លួននឹងគាត់ហ៊ានតតាមគាត់ហ៊ានបង្ហាញថាគាត់ជួបបញ្ហាទៅយើងអ្នកដែលជាអង្គការសង្គមស៊ីវិលឬក៏ជាអ្នកពាក់ព័ន្ធផ្សេងផ្សេងទៀតទើបអាចជួយពួកគាត់បានអានេះវាកត្តាដែលសំខាន់បំផុតគឺកត្តាខ្លួនឯងដែលគាត់មានភាពក្លាហានប៉ុណ្ណានៅក្នុងការចែករំលែកអំពីបញ្ហារបស់គាត់ចា៎ចា៎បន្តមកសរុបទៀតទៅចា៎អ្នកស្រីហ៊ុនសំផុសតើធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកដែលគាត់ទទួលរងអំពើហិង្សាហ្នឹងហ៊ានចេញមកក្លាហានទៅតាមការចោទបានរបស់ក្រុមអង្គការសង្គមស៊ីវិលហ្នឹងពីព្រោះថាកន្លងមកហ្នឹងករណីអំពើហិង្សាដែលកើតទៅលើអ្នកដែលធ្វើការនៅតាមផ្ទះជាពិសេសគឺស្ត្រីហ្នឹងគឺក្រៅពីការរំលោភបំពានលើរាងកាយហ្នឹងក៏រំលោភបំពានផ្នែកការងារហ្នឹងក៏មានការរំលោភបំពានផ្លូវភេទទៅទៀតដែលជារឿងសង្គមយើងចាត់ទុកថាជារឿងដែលត្រូវតែបិទបាំងមិនចង់បញ្ចេញមិនឲ្យមានការបែកធ្លាយជាសាធារណៈទេនាំឲ្យប៉ះពាល់ដល់កិត្តិយសគ្រួសារឯងអញ្ចឹងទៅតើធ្វើយ៉ាងម៉េចដើម្បីពួកគាត់ក្លាហានមិនថាករណីអំពើហិង្សាបែបណាដែលកើតឡើងលើពួកគាត់ទេគឺគាត់ត្រូវតែហ៊ានចេញមកនិយាយដើម្បីឲ្យសង្គមនឹងបានដឹងបានជួយដោះស្រាយគាត់ឲ្យគាត់រួចផុតពីអំពើហិង្សានឹងចា៎ចា៎សម្រាប់ខ្ញុំគិតថាបើសិនជាស្អីដែលជំរុញឲ្យធ្វើឲ្យស្ត្រីជន់រងគ្រោះផ្សេងទៀតគាត់ក្លាហានពួកគាត់ត្រូវតែក្លាហានក្រោកឈរឡើងនៅក្នុងការចូលរួមជាមួយសហជីពសមាគមឬអង្គការសង្គមស៊ីវិលណាដែលធ្វើការការពារសិទ្ធិការពារប្រយោជន៍របស់ពួកគាត់ពិតប្រាកដនៅពេលដែលគាត់ចូលជាមួយសមាគមចូលជាមួយសហជីពសមាគមសហជីពទាំងអស់ហ្នឹងគេនឹងបណ្ដុះបណ្ដាលពួកគាត់អំពីជំនាញនៅក្នុងការចរចាជំនាញក្នុងការដោះស្រាយបញ្ហាឬក៏របៀបនៃការរាយការណ៍ព័ត៌មាននៅពេលដែលគាត់មានបញ្ហានៅកន្លែងដែលគាត់កំពុងមានបញ្ហាអញ្ចឹងតើគាត់រាយការណ៍ឬក៏គាត់ទៅបញ្ជូនព័ត៌មានទៅអ្នកណាបើសិនជាគាត់អត់ទាន់ដឹងពីសិទ្ធិជាមូលដ្ឋានរបស់គាត់ទេគាត់អត់ទាន់ដឹងថាអ្នកខ្លះនៅពេលដែលជន់រងគ្រោះគាត់តែងតែបន្ទោសខ្លួនឯងថាមកពីគាត់បានរឿងនឹងកើតឡើងហើយចៃដន្យចំសង្គមបច្ចុប្បន្នគឺដាក់គំនាបទៅលើជន់រងគ្រោះដាក់គំនាបឬក៏អ្នកខ្លះគំរាមកំហែងអ្នកខ្លះរងប្រឈមនឹងប្រើការប្រាំប្រឹងសាទពេញពេញត្រូវមានការគម្រាមកំហែងពីអ្នកមានអំណាចពីអ្នកមានមុខមាត់អីផ្សេងៗទៀតអញ្ចឹងកត្តាទាំងអស់ហ្នឹងលុះត្រាតែគាត់ចូលរួមជាមួយនឹងស្ថាប័នឬក៏សង្គមស៊ីវិលណាពាក់ព័ន្ធហើយគាត់ព្យាយាមរៀនសូត្រអំពីគាត់អាចព្យាយាមតាមដានព័ត៌មានដែលផ្សាយអំពីសិទ្ធិរបស់កម្មករពីសេរីភាពនៅក្នុងការចូលសហជីពសេរីភាពក្នុងការបង្កើតសហជីពចូលជាសមាជិកសមាគមអីអាហ្នឹងគឺគាត់រឹតតែជំរុញឲ្យពួកគាត់ហ្នឹងមានភាពក្លាហានហើយគាត់គួរតែឈប់នៅស្ងៀមបើសិនជាគាត់មិនក្រោកឈរឡើងទេបញ្ហាទាំងអស់ហ្នឹងគឺអត់មានអ្នកដោះស្រាយជូនគាត់ទេដោយករណីនៅខេត្តកោះចេះដែលខ្ញុំត្រឡប់មកវិញអញ្ចឹងបើសិនជាមិនមានពួកគាត់ជាក្មេងស្រីដែលជន់រងគ្រោះពិតប្រាកដចា៎ក្នុងការចូលសហជីពតែក្នុងការបង្កើតសហជីពចូលជាសមាជិកសមាគមអីអាហ្នឹងគឺគាត់រឹតតែជំរុញឲ្យពួកគាត់ចា៎អ្នកស្រីហ៊ុនសំផស្សចាលឺវិខាននេះខ្ញុំទេចា៎ចា៎ចា៎បងលឺ
ចាចាអញ្ចឹងបន្តទៅទៀតទៅអញ្ចឹងចាសូមជួយចាអញ្ចឹងលុះត្រាតែគាត់ព្យាយាមសិក្សារៀនសូត្រគាត់ព្យាយាមមើលបណ្ដាញសង្គមណាដែលមានប្រយោជន៍ការពារផលប្រយោជន៍ពិតរបស់កម្មករការពារប្រយោជន៍ការពារសិទ្ធិសេរីភាពឲ្យគាត់ព្យាយាមចូលជាមួយសហជីពសមាគមឬក៏គាត់ព្យាយាមនៅពេលដែលមានវេទិកាសាធារណៈផ្សេងផ្សេងគាត់ព្យាយាមលើកអំពីតម្រូវការរបស់ពួកគាត់បើមិនជាគាត់មិនក្រោកឈរទេពួកយើងមិនដឹងថាគាត់ត្រូវការអីទេអញ្ចឹងលុះត្រាតែពួកគាត់ខ្លួនឯងហើយនឹងសង្គមឬក៏អ្នកមជ្ឈដ្ឋានជុំវិញខ្លួនគ្រួសារហើយក៏ដូចជាម្ចាស់ផ្ទះដូចគ្នាដែរមិនមែនថាអ្នកឯងធ្វើប្រាអំពើហិង្សាលើគេថ្ងៃហ្នឹងគេអត់ក្រោកឈរមិនមែនបានន័យថារួចខ្លួនទេអញ្ចឹងឥឡូវបណ្ដាញសង្គមគឺខ្លាំងមែនទែននៅពេលដែលបង្ហាញពីបញ្ហាគឺម្នាក់ចាប់ផ្ដើមពុះកជ្រោលហេតុអីបានប្រាអំពើហិង្សាលើគាត់តើគាត់ខុសអីតើគាត់មានបញ្ហាអីមកយើងមិនដោះស្រាយជូនគាត់ហើយយើងសម័យមើលកូនក្មេងគ្នាអាយុ12ឆ្នាំហើយប្រាអំពើហិង្សាយ៉ាងឃោឃៅបែបហ្នឹងហើយគាត់ពិតជារងភាពអយុត្តិធម៌ខ្លាំងមែនទែនអញ្ចឹងខ្ញុំជឿជាក់ថានៅពេលដែលជនរងគ្រោះគាត់ហ៊ានក្រោកឈរឡើងគាត់ហ៊ានតតាំងពីបញ្ហារបស់គាត់ហើយជឿជាក់ថាអាជ្ញាធរឬក៏តុលាការនឹងដោះស្រាយតាមផ្លូវច្បាប់ក៏ដូចជាដោះស្រាយជនរងគ្រោះក៏ដូចជាធ្វើជាគម្រោងទៅដល់ជនរងគ្រោះផ្សេងទៀតនៅពេលដែលគាត់មានបញ្ហាគាត់ជឿជាក់ប្រព័ន្ធតុលាការគាត់ជឿជាក់លើអាជ្ញាធរថាបញ្ហារបស់គាត់ដែលគាត់ស្នើដែលគាត់ដាក់ជូនទៅអាជ្ញាធរគឺត្រូវដោះស្រាយហើយគាត់ទទួលបានយុត្តិធម៌នេះជាអីដែលខ្ញុំគិតថាវាសំខាន់បើសិនជាមានការចូលរួមទាំងប្រមាណផ្នែកដែលខ្ញុំលើកឡើងពីខាងលើចា៎ចា៎សង្ខេបទៅចំណុចសំខាន់ពីររបស់អ្នកស្រីវុនសុភ័ណ្ឌហ្នឹងគឺទី1ម្ចាស់ខ្លួនឯងដែលរងអំពើហិង្សាហ្នឹងគឺត្រូវក្លាហានត្រូវតែស្វែងយល់ចំណេះដឹងផ្សេងផ្សេងពីការការពារខ្លួនហើយនិងការដែលស្វែងរកជំនួយជួយខ្លួនឯងហ្នឹងហើយមួយទៀតហ្នឹងគឺសំខាន់ដែរនោះគឺការទុកចិត្តទៅលើអ្នកដែលផ្ដល់ជំនួយនឹងគឺថាទទួលចិត្តគេប្រាប់រឿងរ៉ាវទៅគេប្រាប់ពីតម្រូវការចង់បានដំណោះស្រាយនឹងទៅគេអាចដោះស្រាយឲ្យពួកគាត់បានដោយមានទំនុកចិត្តអញ្ចឹងទៅចាសសូមងាកមកលោកសុកលៀងវិញចាសលោកសុកលៀងតើយ៉ាងម៉េចទៅធ្វើម៉េចដើម្បីឲ្យមានទំនុកចិត្តសម្រាប់ក្រមស្ត្រីដែលគាត់ជាអ្នករងគ្រោះជាអ្នកដែលរងអំពើហិង្សានឹងគេមាននៅតាមបណ្ដាប្រទេសមួយចំនួនហ្នឹងក៏គេមានធ្វើយុទ្ធនាការតាមអនឡាញព្រមគ្នាហើយក្នុងហ្នឹងយុទ្ធនាការដែលល្បីនៅក្នុងពិភពលោកនេះគឺមានដូចជាយុទ្ធនាការ Me Too ដែលគេបង្កើតឡើងហ្នឹងហើយគេបានជួយទៅដល់ក្រុមស្ត្រីដែលរងអំពើហិង្សាហ្នឹងច្រើនណាស់ហើយគេបានចែករំលែករឿងរ៉ាវហ្នឹងទៅតាមប្រព័ន្ធបណ្ដាញសង្គមគ្រប់បណ្ដាញសង្គមទាំងអស់ដើម្បីឲ្យគេដឹងពីការរំលោភបំពានសិទ្ធិហើយនឹងក៏មានការចូលរួមពីសាធារណជនទៅហើយឲ្យរឿងហ្នឹងបានដោះស្រាយតើចំពោះកម្ពុជាវិញតើក្រុមអង្គការសង្គមស៊ីវិលឬក៏ក្រុមណាដែលគិតថាខ្លួនកំពុងតែធ្វើការងារដើម្បីលើកកម្ពស់សិទ្ធិស្ត្រីដើម្បីការពារស្ត្រីពីការប្រព្រឹត្តអំពើហិង្សាពីការបៀតបៀនអីផ្សេងៗហ្នឹងតើអាចនឹងបង្កើតទៅជាយុទ្ធនាការអីបែបហ្នឹងតាមអនឡាញដែលជាមានទំនុកចិត្តអាចឲ្យប្រជាពលរដ្ឋនៅទូទាំងប្រទេសនឹងអាចដឹងថានៅពេលដែលខ្លួនមានបញ្ហាគឺចូលទៅយុទ្ធនាការនឹងតែម្ដងដើម្បីឲ្យព័ត៌មានរបស់ពួកគាត់នឹងបានផ្សព្វផ្សាយផងបានដំណោះស្រាយផងហើយជាទីទុកចិត្តសម្រាប់ពួកគាត់នៅពេលដែលពួកគាត់ហ៊ានទម្លាយរឿងរ៉ាវអស់នឹងផងចា៎បាទអរគុណមុននឹងឆ្លើយសំណួរនឹងខ្ញុំចង់ភ្ជាប់ទៅចំណុចមួយនៅពេលដែលយើងធ្វើការលាតត្បាងអំពីរឿងនោះនៅក្នុងប្រព័ន្ធផ្សព្វផ្សាយតើអ្នកណានឹងចាត់វិធានការគឺអាញាធរគាត់នឹងចាត់វិធានការទៅលើចំណុចទាំងអស់ហ្នឹងហើយតែទៅគឺអាញាធរជាអ្នកមានសមត្ថកិច្ចនៅក្នុងការធ្វើហ្នឹងខ្ញុំសូមលើកឧទាហរណ៍មួយកាលពីឆ្នាំ2008នៅម្ដុំខែ4ខែ5ឆ្នាំ2018សូមជំទាស់2018នៅពេលដែលមានអំពើហិង្សាមួយទៅលើកុមារីម្នាក់នៅតាមផ្ទះដូចគ្នាដែលម្ចាស់ផ្ទះហ្នឹងគាត់វាយធ្វើបាបខ្លាំងតែពេលអញ្ចឹងទៅមានការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ហ្នឹងដែររហូតដល់មានការកក្រើកអញ្ចឹងដូចគ្នាតែពេលហើយពេលហ្នឹងឮទៅដល់សម្តេចនាយករដ្ឋមន្ត្រីគាត់បានធ្វើការអំពាវនាវឲ្យមានការចាត់វិធានការភ្លាមភ្លាមហ្នឹងក្រសួងការងារគាត់បានចេញប្រកាសមួយស្តីអំពីលក្ខខណ្ឌការងារសម្រាប់កម្មករការងារតាមផ្ទះហើយតែគាត់រៀបរាប់មកមួយចំនួនប្រមាណចំណុចអញ្ចឹងដើម្បីធានាថាកម្មករការងារតាមផ្ទះបានទទួលផលប្រយោជន៍ហើយនឹងមានការទទួលស្គាល់អីជាដើមប៉ុន្តែហើយតែពេលចេញប្រកាសនឹងហើយចាត់វិធានការទៅលើសំណុំរឿងនឹងមួយហើយមិនមានយន្តការឬក៏វិធានការអីណាបន្តទៀតដើម្បីដែលក្រសួងការងារនឹង
ធ្វើដើម្បីធានាថាកម្មករការងារតាមផ្ទះគាត់បានទទួលការការពារហើយនឹងការទប់ស្កាត់ពីអំពើហិង្សានឹងហើយទទួលបានលក្ខខណ្ឌការងារសមរម្យដោយដែលមានចេតនាចេញនៅក្នុងប្រកាសនឹងឯងមានន័យថាប្រកាសនឹងគឺចេញជាបន្ទាន់នៅពេលដែលមានរឿងនឹងកើតឡើងបន្ទាប់ពីករណីនឹងមួយបានចប់มันបានធ្វើឲ្យមានការផ្សព្វផ្សាយហើយនឹងការអនុម័តជាក្រឹតច្បាប់អីត្រឹមត្រូវដើម្បីការពារកម្មករការងារតាមផ្ទះឲ្យបានទទួលផលប្រយោជន៍ស្របច្បាប់ឬក៏តាមអនុសញ្ញាស្ដីអនុសញ្ញាគលកម្មអន្តរជាតិស្ដីអំពីកម្មករការងារធ្វើការងារតាមផ្ទះហើយដូច្នេះចំណុចនេះខ្ញុំយល់ថាវាជាផ្នែកមួយដែលអាជ្ញាធរនៅពេលដែលមានរឿងនឹងមួយកើតឡើងត្រូវតែរៀបចំប្រព័ន្ធហើយនឹងចំណាត់ការដើម្បីធានាថាបើករណីនឹងបែបនឹងកើតឡើងទៀតគឺយន្តការប្រជាជនបានដឹងគាត់បានប្រើប្រាស់យន្តការហ្នឹងបាទហ្នឹងខ្ញុំគិតថាត្រូវតែមានយន្តការហ្នឹងពីព្រោះចុងក្រោយទោះបីយើងលាតត្រដាងរឿងហ្នឹងតាមរបៀបណាក៏ដោយក៏ត្រូវតែអាជ្ញាធរគាត់ជាអ្នកចាត់វិធានការដែរបាទតកតងជាមួយនឹងសំណួររិះស្រីអំពីយុទ្ធនាការនៅក្នុងការផ្សព្វផ្សាយនេះខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋដែលគាត់រងគ្រោះដោយសារអំពើហិង្សាដែលគាត់ជាអ្នកធ្វើការងារតាមផ្ទះឬក៏ការអំពើហិង្សានៅកន្លែងការងារអំពើហិង្សានៅក្នុងគ្រួសារការបៀតបៀនផ្លូវភេទនៅកន្លែងការងារហើយនឹងតាមទីសាធារណៈផ្សេងៗហ្នឹងគាត់ខ្ញុំគាត់ថាមុននឹងពួកគាត់សម្រេចចិត្តថាមកលាតត្រដាងអំពើទាំងអស់នេះជាសាធារណៈគាត់បានគិតច្រើនណាស់ខ្ញុំគាត់ថាគាត់ត្រូវឆ្លងកាត់នៅឧបសគ្គជាច្រើនជាពិសេសឧបសគ្គនៅក្នុងខ្លួនគាត់តែម្ដងថាការធ្វើបែបហ្នឹងតើនឹងមានផលចេះវិជ្ជមានឬក៏អវិជ្ជមានបែបណាខ្លះពីព្រោះនៅក្នុងសង្គមដែលមានដូចជាយើងដែលឲ្យតម្លៃបរិសុទ្ធជាធំនេះជាទូទៅនៅពេលដែលមានបញ្ហារំលោភបំពានជាពិសេសឧទាហរណ៍មានផ្លូវភេទឬក៏អំពើហិង្សាអីផ្សេងៗផ្លូវភេទដែលកើតឡើងហ្នឹងគេតែងតែមានទម្លាប់នៅក្នុងការដាក់បន្ទុកទៅលើជនរងគ្រោះហើយបន្ទោសជនរងគ្រោះហើយនឹងសួរសំណួរជាច្រើនដែលបង្ហាញថាមកពីជនរងគ្រោះទើបអំពើហិង្សានឹងកើតឡើងពីជាសម្រាប់ជនរងគ្រោះដែលគាត់ទទួលរងនៅអំពើទាំងអស់ហ្នឹងគាត់មានការលំបាកហើយគាត់ត្រូវការជំនះនៅស្ថានភាពផ្លូវចិត្តរបស់គាត់ខ្លាំងណាស់ដើម្បីហ៊ានប្រឈមនៅក្នុងការផ្សព្វផ្សាយហ្នឹងហើយអាចផលវិបាកអាចកើតឡើងប្រសិនបើគាត់មិនប្រសិនជាមិនទទួលបានលទ្ធផលល្អទេគាត់អាចនឹងទទួលផលអវិជ្ជមានហើយអ្នកដែលហើយអាចផលអវិជ្ជមានអាចមានជាការសងសឹកតាមរូបភាពអីផ្សេងផ្សេងប្រសិនបើមិនមានចំណាត់ការល្អបាទហើយខ្ញុំគាត់ថាដើម្បីធ្វើយុទ្ធនាការឬក៏តាមអនឡាញប្រព័ន្ធអនឡាញអីមួយដើម្បីឲ្យមានការលាតត្រដាងអំពីរឿងទាំងអស់ហ្នឹងហើយឲ្យមានភាពប្រហែលខ្ញុំគាត់ថាដោយសារតែឥឡូវហ្នឹងប្រព័ន្ធ Facebook ហើយខ្ញុំគាត់ថាមានស្ត្រីរងគ្រោះជាច្រើនតែគាត់ជំនះបុគ្គលខ្លួនឯងមិនឈ្នះហើយមិនបានទទួលយុត្តិធម៌ទើបគាត់សម្រាប់ចិត្តថាប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមមានយន្តការមួយដែលខ្ញុំគិតថាស្ថាប័នឧទាហរណ៍ដូចជាស្ថាប័នក្រសួងខ្ញុំចង់ឲ្យបន្ទុកហ្នឹងមិនមែនជាបន្ទុករបស់អង្គការសង្គមស៊ីវិលទេបន្ទុកទាំងអស់ហ្នឹងគួរតែជាបន្ទុករបស់ក្រសួងពាក់ព័ន្ធឧទាហរណ៍នៅក្នុងរឿងដែលតាក់ទងជាមួយនឹងពលសាសបើសិនបើមានការរៀបចំជាយុទ្ធនាការបើសិនជាក្រសួងឧទាហរណ៍ក្រសួងកិច្ចការនារីតែគាត់ធ្វើការងារតាក់ទងជាមួយនឹងក្រសួងមហាផ្ទៃហើយរឿងការងារតាក់ទងជាមួយនឹងក្រសួងការងារឧទាហរណ៍រឿងក្រសួងយុទ្ធភ័ណ្ឌបើសិនបើក្រសួងទាំងប៉ុន្មានហ្នឹងគាត់បង្កើតជាទំព័រ Facebook មួយឧទាហរណ៍ថាទំព័រ Facebook ឬក៏ប្រព័ន្ធបណ្ដាញសង្គមអីមួយហើយគាត់គឺជាទំព័រគេហៅទំព័រ Facebook មួយដែលផ្ដល់នៅយន្តការនៅក្នុងការដែលឲ្យពួកគាត់ហ្នឹងអាចធ្វើការដាក់ដងជាបណ្ដឹងជាសម្លេងជារូបភាពអីហ្នឹងជាវីដេអូអីហ្នឹងតាមរយៈ Facebook page មួយហ្នឹងដូច្នេះការប្តឹងបែបនេះអាចកំណត់ថាជាលក្ខណៈដែលធ្វើឡើងដោយសម្ងាត់ដែលគាត់មិនលាតត្រដាងនៅអត្តសញ្ញាណរបស់គាត់ឬក៏គាត់អាចធ្វើជាសាធារណៈដោយតែយើងឃើញកន្លងមកនេះហើយការដែលធ្វើបែបនេះគឺបង្ហាញថានៅពេលដែលមានគេផ្សព្វផ្សាយនៅក្នុងប្រព័ន្ធហ្នឹងគឺនឹងមានការចែករំលែកមានការមើលផ្សព្វផ្សាយតតគ្នាហីហើយខ្ញុំគាត់ថាចំណុចនេះគឺជារឿងមួយសំខាន់អាចជាពីព្រោះរឿងទាំងអស់នេះគឺជាការទទួលបន្ទុករបស់ក្រសួងពាក់ព័ន្ធសមត្ថកិច្ចដែលមានការពាក់ព័ន្ធនៅក្នុងរឿងនេះនៅក្នុងការចាត់វិធានការខាងអង្គការសង្គមស៊ីវិលអាចជួយនៅក្នុងការរៀបចំយុទ្ធនាការផ្សេងៗទៀតជុំវិញបញ្ហាហ្នឹងដើម្បីលើកកម្ពស់
អំពី Facebook page ដែលក្រសួងបានចាត់វិធានការមកហើយរឿងហ្នឹងខ្ញុំគិតថាវាមាន2យ៉ាងមិនមែននៅពេលដែលជនរងគ្រោះគាត់រងគ្រោះហើយទើបគាត់ប្រើប្រាស់យន្តការនេះទេកាប់ទៅនៅក្នុងរឿងអំពើហិង្សាគឺមានចំណុចមួយទៀតគឺការទប់ស្កាត់កុំឲ្យវាកើតឡើងមែនមានន័យថាប្រសិនបើគាត់មានអារម្មណ៍ថាគាត់កំពុងតែអាចនឹងស្ថិតនៅក្នុងស្ថានភាពហានិភ័យណាមួយតែអាចនឹងទទួលរងនៅអំពើហិង្សាគាត់អាចប្រើប្រាស់យន្តការហ្នឹងដើម្បីធ្វើការដាក់បណ្ដឹងឲ្យហើយតាមរយៈលឺឬក៏លាតដាងឲ្យដើម្បីទប់ស្កាត់ពីព្រោះថាយើងមិនមែនពីព្រោះថាយន្តការរបស់រដ្ឋយន្តការរបស់យើងគឺក្នុងអំពើហិង្សាគឺមិនមែនការពារជនរងគ្រោះក្រោយពេលដែលគាត់រងគ្រោះហើយនេះទេអាហ្នឹងយើងត្រូវតែធ្វើឲ្យប៉ុន្តែមុននឹងអំពើហិង្សាកើតឡើងអាចមានការគិតការពិចារណាឬក៏ការយល់ដឹងថាអំពើហិង្សាអាចនឹងកើតឡើងទៅលើគាត់ដូច្នេះគាត់គួរតែមានយន្តការដើម្បីរីកាទប់ស្កាត់កុំឲ្យមានអំពើហិង្សាក្នុងអំពើហិង្សានឹងកើតឡើងខ្ញុំសូមភ្ជាប់ទៅចំណុចមួយទៀតតាក់ទងជាមួយនឹងរឿងឧទាហរណ៍ច្បាប់ស្តីអំពីការទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះនៅក្នុងច្បាប់នឹងមាន2ផ្នែកទី1ទប់ស្កាត់អំពើហិង្សាទី2ការពារជនរងគ្រោះអញ្ចឹងនៅក្នុងការស្រាវជ្រាវដែលខាងក្រមការងាររបស់យើងបានធ្វើកន្លងមកឧទាហរណ៍ថានៅពេលដែលមានអំពើហិង្សាក្នុងគ្រួសារកើតឡើងជនរងគ្រោះគាត់ទីការថាគាត់មានការភ័យខ្លាចដោយសារតែមានការគំរាមកំហែងឬក៏អាចនឹងមានទង្វើហិង្សាកើតឡើងអញ្ញាធិបតេយ្យដែលយើងបានជួបជជែកមួយចំនួនមិនទាំងអស់ទេប៉ុន្តែមួយចំនួនគាត់បានលើកឡើងថាមិនទាន់មានស្លាកស្នាមនៃអំពើហិង្សាអំពើហិង្សាមិនទាន់បានកើតឡើងទេដូច្នេះมันមានផុសតាំងអ្វីដើម្បីចាត់វិធានការទេលុះត្រាតែអំពើហិង្សាបានកើតឡើងទើបគាត់មានផុសតាំងយកទៅចាត់វិធានការដូច្នេះវាបានធ្វើឲ្យបាត់ចំណែកដ៏សំខាន់មួយគឺតកតងជាមួយនឹងការទប់ស្កាត់អំពើហិង្សាប៉ុន្តែអ្វីដែលគាត់ធ្វើគឺការពារនៅពេលដែលអំពើហិង្សាបានកើតឡើងទៅវិញដូច្នេះអំពើហិង្សារៀបនឹងកើតឡើងជនរងគ្រោះអាចដឹងថាវាអាចនឹងកើតឡើងនៅពេលដែលគាត់រីកាយន្តការទប់ស្កាត់គឺអត់សូវមានប្រសិទ្ធភាពនេះនៅក្នុងចំណោមអាជ្ញាធរមួយចំនួនដែលយើងបានធ្វើការជាមួយមិនមែនទាំងអស់ប៉ុន្តែមួយចំនួនដែលយើងបានសិក្សាជាមួយដូច្នេះយន្តការនេះក៏ដូចគ្នាដែរកុំចាំបាច់ដល់ជនរងគ្រោះរងគ្រោះទើបតែការពីគាត់ត្រូវទប់ស្កាត់កុំឲ្យវាកើតឡើងបាទចាលោកសុកលៀងមានគំនិតមួយពីរឿងការបង្កើតយុទ្ធនាការនេះគួរតែចេញពីបណ្ដាក្រសួងពាក់ព័ន្ធទៅវិញប៉ុន្តែតាមបទពិសោធន៍ការដែលបង្កើតឲ្យមានយុទ្ធនាការដែលជាស្ថាប័នឯករាជ្យគឺប្រហែលជាអាចគេបានប្រើប្រាស់ច្រើននៅពេលបច្ចុប្បន្ននឹងពីមុនមកនឹងហើយជួយដល់ជនរងគ្រោះជារបៀបបណ្ដាញអ្នកធ្វើយុទ្ធនាការជាឯករាជ្យចំពោះអ្នកស្រីវុនសំភោះវិញតើយល់ឃើញយ៉ាងម៉េចនៅពេលដែលករណីអំពើហិង្សាខ្លះគឺកើតឡើងជាបណ្ដាញជាប្រព័ន្ធដូចករណីអំពើហិង្សានៅឯក្រុងប្រសិទ្ធអាក្រុងកញ្ចេះនេះគឺជាមេបញ្ជាការកងរាជអាវុធហត្ថក្រុងកញ្ចេះហើយមានគូកនរបស់គាត់ហ្នឹងសិតតែជាមន្ត្រីកងរាជអាវុធហត្ថនឹងទៅទៀតដែលធ្វើអំពើហិង្សាទៅលើក្មេងស្រីទាំងពីរនាក់ហ្នឹងហើយបើយើងងាកទៅមើលអំពើហិង្សាផ្សេងទៀតប្រហែលជាអាចមានអំពើហិង្សាដែលកំពុងតែលាក់កំបាំងពីភ្នែកយើងហ្នឹងពាក់ព័ន្ធនឹងមន្ត្រីជួររដ្ឋាភិបាលមន្ត្រីធំធំជាបណ្ដាញអីខ្លះផងដែលកើតមានអំពើហិង្សាទៅលើមនុស្សក្រុមណាស្ត្រីក្រុមណាដែលយើងមិនបានដឹងហ្នឹងតើយន្តការដោយដែលលោកសុកលៀងលើកឡើងថាផ្ដើមចេញពីក្រសួងនេះអាចថាមានប្រសិទ្ធភាពជាទីទុកចិត្តសម្រាប់ឲ្យជនរងគ្រោះចេញមកហ៊ាននិយាយហ៊ាននិតដាងពីអំពើហិង្សាទេបើក្នុងករណីដែលមានជាប់ពាក់ព័ន្ធមន្ត្រីជាន់ខ្ពស់មន្ត្រីធំធំរដ្ឋាភិបាលអីចឹងទៅចា៎ក៏ប៉ុន្តែមុនសម្ពោះឆ្លើយក៏ខ្ញុំសល់ចំណុចទី2ដែលខ្ញុំចង់បន្ថែមបន្តិចមិញហ្នឹងតែដោយសារខ្ញុំបានលើកឡើងថាយន្តការទី1ហ្នឹងដោយសារតែនៅពេលដែលមានបញ្ហានឹងកើតឡើងគឺរដ្ឋាភិបាលអាជ្ញាធរជាអ្នកដោះស្រាយដូច្នេះបើសិនបើមានចំណុចហ្នឹងទៅធ្វើដែលយើងទប់ស្កាត់បញ្ហាហ្នឹងគឺគួរតែរដ្ឋាភិបាលមានការគិតដើមហើយចំណុចមួយទៀតគឺនៅក្នុងផ្នែកអង្គការសង្គមស៊ីវិលដែលខ្ញុំថាធ្វើការជុំវិញបញ្ហាហ្នឹងគឺមានន័យថាអង្គការសង្គមស៊ីវិលគឺជាស្ថាប័នដែលមានភាពឯករាជ្យហើយនឹងអាចធ្វើឲ្យប្រជាជនដែលជាអ្នករងគ្រោះហ្នឹងគាត់អាចមានទំនុកចិត្តនៅក្នុងការរាយការណ៍ហើយជាពិសេសគឺនៅពេលដែលតកតងជាមួយនឹងបញ្ហារក្សាការសម្ងាត់មួយចំនួនមុនពេលដែលវិធានការ
ចាត់ឡើងដូច្នេះការដែលមានចលនាពីអង្គការសង្គមស៊ីវិលដែលធ្វើការជាមួយនឹងប្រជាពលរដ្ឋលើកកម្ពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋនៅក្នុងការលើកឡើងអំពីបញ្ហាទាំងអស់នេះគឺវាមានសារៈសំខាន់ណាស់ហើយអង្គការសង្គមស៊ីវិលដើរតួនាទីសំខាន់ណាស់នៅក្នុងការការពារជនរងគ្រោះដែលមានការគ្រប់គ្រងគ្រប់ជ្រុងជ្រោយមិនមែនតែមួយជ្រុងទេហើយនឹងរក្សាការសម្ងាត់ហើយនឹងឲ្យមានការជួបជុំគ្រួសារប្រកបដោយភាពទំនុកចិត្តនៅពេលដែលពួកគាត់ចូលរួមនៅក្នុងយន្តការចា៎យើងសូមអ្នកស្រីវុនសុភ័ក្រចាខ្លីយើងមានពេល1នាទីចាសូមជើញចាចាអរគុណច្រើនអ្នកសមរម្យសັດពិតអីដែលលោកសុលៀងគាត់បានលើកឡើងដូចជាអ្វីដែលខ្ញុំចង់លើកឡើងដែរដោយសារតែបញ្ហាមួយចំនួនគឺវាបញ្ហាវាកើតឡើងជាប្រព័ន្ធប៉ុន្តែបើសិនជាករណីថានៅពេលដែលមានបញ្ហាឲ្យពួកគាត់ចាប់ផ្ដើមដោះស្រាយដែលมันមានការរើសអើងដែលมันមានការគិតថាអូនមេបញ្ជាការយើងមិនគួរដោះស្រាយទេយើងគួរតែដោះស្រាយទៅជនរងគ្រោះដែលរងគ្រោះពាក់ព័ន្ធមួយដីធ្លីរងគ្រោះបញ្ហាផ្សេងៗដែលគាត់រងគ្រោះអញ្ចឹងបើន័យថានៅពេលដែលគាត់ចាប់ផ្ដើមសាលាការឬកញ្ញាធរចាប់ផ្ដើមដោះស្រាយដែលมันមានគិតពីលំដាប់ឋានៈលំដាប់ឋានៈទូនាទីហើយធ្វើឲ្យជនរងគ្រោះពិតប្រាកដក៏ទទួលបានយុត្តិធម៌នេះវាជាអីដែលអ្នករងគ្រោះពិតអ្នករងគ្រោះផ្សេងទៀតគាត់គិតថាគាត់ជឿជាក់នៅគាត់ហ៊ានលាតត្បាងនៅបញ្ហារបស់គាត់ព្រោះអីរឿងរ៉ាវដែលគាត់កើតឡើងវាមានច្រើនបែបខុសៗគ្នារឿងរំលោភរឿងបញ្ហាប្រាំអំពើហិង្សារឿងការបៀតបៀនរឿងការអីផ្សេងៗទៀតហើយស្អីដែលសំខាន់មួយទៀតដែលអាជ្ញាធរដូចជាក្រសួងពាក់ព័ន្ធក្រសួងកិច្ចការនារីក្រសួងពាក់ព័ន្ធផ្សេងៗមានកាតព្វកិច្ចសំខាន់ក្នុងការផ្សព្វផ្សាយឲ្យទូលំទូលាយទៅដល់ប្រជាជនម្ចាស់ទីអញ្ចឹងអ្នកស្រីមុនសុភ័ក្រចាអ្នកស្រីមិនចាប់អារម្មណ៍នឹងបង្កើតឲ្យមានយុទ្ធនាការមួយដែលដូចជាយុទ្ធនាការដែលគេធ្វើនៅជុំវិញពិភពលោកនឹងជាយុទ្ធនាការដែលឯករាជ្យដែលធ្វើតាមបណ្ដាញសង្គមនឹងដើម្បីជួយទៅដល់ជនរងគ្រោះទេឬក៏យ៉ាងម៉េចចាចាខ្ញុំចាប់អារម្មណ៍នៅយុទ្ធនាការដូចកន្លងមកខ្ញុំក៏ធ្លាប់បានចូលយុទ្ធនាការ Me Too បានន័យថារឿងហ្នឹងមិនមែនត្រឹមតែរឿងរបស់ពួកគេទេយើងក៏ស្ថិតនៅក្នុងបញ្ហាដូចគ្នា